បាទតាំងពីប្រកាសសុពលភាពមកដល់ថ្ងៃនេះបានជាង20ថ្ងៃហើយអញ្ចឹងជួបនឹងផលលំបាកនេះគឺយើងបញ្ហាទីកន្លែងសម្រាប់ប្រជុំរដ្ឋធ្វើការតែម្ដងទីកន្លែងសម្រាប់ធ្វើការខ្លាំងតូចចង្អៀតដោយសារកន្លែងនេះយើងខ្ចីប៉ុសប៉ូលីសប៉ូលីសស្តង់ដារពីគេមាន4បន្ទប់យើងខ្ចីគេអស់បន្ទប់គេសល់3អញ្ចឹងគេវាពិបាកក្នុងការធ្វើការដែរគេវាចង្អៀតហើយដល់ពេលយើងមើលទៅបញ្ហាដែលវាលំបាកនោះវាចង្អៀតពេកកាលណាយើងហៅឧទាហរណ៍ដូចថាយើងប្រជុំអាណត្តិម្ដងមួយកាលអញ្ចឹងមានមេភូមិមានសមាជិកភូមិមានប្រជាពលរដ្ឋមានគ្រូបរិញ្ញាដូចជាខាងអ្នកពាក់ព័ន្ធជំនាញឃុំហ្នឹងគាត់ចូលមកគ្នាវិច្រើនសម្រាប់កៅអីខាងក្នុងអង្គុយក៏គ្មានកៅអីដែរអញ្ចឹងហើយបានថាវាជួបការលំបាកលំបាកពេកហើយកន្លែងពីអៀតដល់អញ្ចឹងទេខ្ញុំក៏បានប្រជុំក្រុមប្រឹក្សាទាំងអស់ដែលពីប្រកាសសុពលភាពហើយហ្នឹង7អ្នកហ្នឹង7រូបហ្នឹងហើយប្រជុំគ្នាទៅតែបើយើងពិភាក្សាគ្នារកច្រកចេញយើងគួរតែធ្វើកន្លែងណាមួយតែសម្រាប់សាងសង់បានសាលាឃុំបណ្ដោះអាសន្នមួយដើម្បីធ្វើការបន្តទៅទៀតបាទអញ្ចឹងទេយើងធ្វើមួយខាងខាងកើតឲ្យផុតទៅកើតទៅទុកមួយខាងសម្រាប់ធ្វើសាលាឃុំតង់ដាដែលតម្រូវលុយពីរដ្ឋាភិបាលមកឯណាគឺកន្លែងនេះគេធ្វើប៉ិនគ្នាតែម្ដងប៉ិនកន្លែងត្រូវធ្វើតែម្ដងបាទអញ្ចឹងទេខ្ញុំគិតថាបើធ្វើបានប៉ុណ្្នឹងហើយគឺចេះតែខំបន្តទៅទៀតហើយព្រោះអីយើងគិតថាអស់លុយវាច្រើនដែរហើយថាវិការដែលត្រូវបានមកនេះជួបផលលំបាកណាព្រោះថាយើងទៅសុំពជាពរដ្ឋសុំពីសពបរោះជួននៅខាងក្នុងប្រទេសខាងក្រៅប្រទេសអីគេចេះជួយទិញជួយមកអញ្ចឹងណាបាទហើយសម្រាប់អាសម្ភារៈនៅខាងក្នុងការយឡៃធ្វើការនេះគឺអត់មានទេបាទអត់មានទេនៅអត់ទាំងអស់ដំណងបាទអញ្ចឹងទេខ្ញុំសូមអំពាវនាវដល់សពបរោះជួនខាងក្នុងប្រទេសខាងក្រៅប្រទេសសូមមេត្តាជួយដើម្បីសាងសង់បង្ហើយនឹងជួយដល់សម្ភារៈក្នុងការយឡៃធ្វើការនេះផងគាត់មានទេសាលាឃុំថ្មីដែលកំពុងសាងសង់នេះជាដីសម្រាប់សាងសង់សាលាឃុំរបស់រដ្ឋតែម្ដងបាទចំណែកដីដែលសាងសង់ដីវាមានធំទំហំវិញនេះម្ដងនេះវាជាង30ម៉ែត្រជាង30ម៉ែត្រណាលោកឥឡូវខ្ញុំដកឃ្លាពីខាងនោះម្ដងនេះទុកឲ្យសាងសង់អាសាលាឃុំស្តង់ដារនោះវាជាង15ម៉ែត្រអញ្ចឹងយើងយកខាងនេះ10ម៉ែត្រជាងនេះសម្រាប់សាងសង់សាលាឃុំថ្មីនេះដែលយើងហៅថាអគារសម្រាប់ធ្វើការហ្នឹងណាបាទអគារនេះមានទំហំវាទៅទាំង5បណ្ដោយនិង5ម៉ែត្រកន្លះបាទអញ្ចឹងខ្ញុំរៀបរាប់អំពីបញ្ហាសាងសង់តិចទៅវាបញ្ហាធ្វើអំពីដែកជាងដែកដំបូលប្រក់ដែកហើយធ្វើអំពីឈើគ្រឿងលើបាទហើយនេះអត់ដូចដើមឃើញស្រាប់ទេរៀបក្រៅប៉ុណ្នេះយើងរៀបអត់10ឡើង6តាក់ទៀត9តាក់ទៀតចុះក្រមឡើងប៉ុណ្នេះកំពុះនេះជួយហើយបាទយើងចាប់ដើមឡើងជាងបាទមិនយូរទេប្រហែលជាតបដាក្រោយហើយអញ្ចឹងណាបាទកំពុះពីក្រៅបាទនេះរៃបាទនេះខ្ញុំរៀបនីវ៉ូឲ្យស្មើផុតទឹកណាដល់ពេលឡើងនេះ3ម៉ែត្រសអញ្ចឹងតឹង5បដោយចេះ10កន្លះ10ម៉ែត្រកន្លះមានស្អីប្រឈមទេមិនខនថាវាកំឡាំងបានលោកក្រុមប្រឹក្សាអីមកជួយលើកពុំលើកអីចឹងទៅជាស្រាក់ស្រាំជួនជូនអិតជួនខ្សាច់គ្នាយើងទៅគម្រោងនៃគ្រោងធ្វើនេះវាទៅថាធ្វើតជាប់ចឹងមិនខអាខានដូចថាភ្លៀងឯមកចឹងទៅខានទៅតាមខ្សាច់ធ្វើវាជាពូ10ថ្ងៃទៀត